បាទលបែងគឺតែអញ្ចឹងឯងបាទហើយតាលបែងហើយចាប់ដើមមានគ្រឿងញៀនណាចាព្រោះអីពេលលេងលបែងគឺអស់ខ្មាំងលរហើយចាហើយតាហើយបានគេនាំគ្នាអីប្រើប្រាស់គ្រឿងញៀនសែគ្រឿងញៀនដើម្បីបន្តយកកម្លាំងបាទនៅក្នុងនោះមានគ្រឿងញៀនជាម្សៅសម្រាប់ជក់មានជាថ្នាំក្របបើសិនគេថាបើគេឈ្នះលបែងវិញគេទៅសុបាយនៅបាននៅអីគេដាក់ស្អីអាកវីក្បាលឯណាទៀតអាហ្នឹងតែក្លឹបទៅអីហ្នឹងណាចាអាហ្នឹងលឺតាមក្មេងៗគេនិយាយដែរទេអត់ដែលឃើញចាມັນនឹងមិនដែលចូលក្លឹបច្រើនបាទបានន័យថាយូយូបានមេហៅតែម្ដងសុបាយចឹងអីចាមិនងាយទេណាមិនលុំលុំបាទតែធម្មតាទេបងប្អូនទៅដឹងថាលបែងបាទតែងតែវិនិច្ឆ័យបាទគឺមិនដែលលបែងតែងតែរីចម្រើនទេបាទចាអញ្ចឹងយើងមើលលបែងបន្តទៀតបាទនេះនៅអីណានៅរាជធានីភ្នំពេញបាទនៅខណ្ឌរស័យកែវហ៎មិនមែនប៉ុណ្្នឹងទេនៅមានច្រើនកន្លែងទៀតបាទខណ្ឌរស័យកែវបាទសូមលោកអបាលខណ្ឌបាទជាពិសេសបាទខ្ញុំមិនចង់និយាយដែលដែរសូមលោកអញ្ជើញសាចោះបាទហើយរឿងនេះសើបអង្កេតខ្លួនឯងឲ្យនរណាម្នាក់សើបអង្កេតឲ្យប្រាប់មកលោកនាំកន្លងទៅចោះទៅប្រឹបមកព្រោះក្នុងនោះមានអាជ្ញាធរខណ្ឌអាជ្ញាធរសង្កាត់អីហ្នឹងគឺជាអ្នកកາງបាទចឹងបើសិនជាលោកមានវិធីសាស្ត្រនេះក៏ខ្ញុំមិនមែនតែបដៅលោកទេប៉ុន្តែឲ្យយោបល់បាទគឺខមមិនបាទអាចថាអញ្ចឹងវិធីសាស្ត្រសើបគេបាទ